ក្នុងសប្តាហ៍នេះយ៉ាងហោចសិស្សសាលាវិទ្យាល័យនឹងក្មេងជំទង់3នាក់អាយុចន្លោះពី15ទៅ17ឆ្នាំត្រូវចៅក្រមបារាំងបើកនីតិវិធីសួរចម្លើយជុំវិញការបញ្ចេញសារនិងសញ្ញាសកម្មភាពគម្រាមកំហែងភេរវកម្មប្រកាសដំណឹងអាសន្នកំហែងគម្រាមទៅដល់អាយុជីវិតបុគ្គលិកសិក្សាប្រភពភេរវកម្មនិងតំណាងអយ្យការបារាំងក្មេងជំទង់ទាំង3នាក់នោះសុតសឹងតែនៅតំបន់ដាច់ដライពីគ្នាម្នាក់អាយុ16ឆ្នាំ នៅខេតបក់ដូប៉ៃអាខ ਨੇ បារាំងត្រូវនគរបាលចាប់ឃុំខ្លួនពីបទគំរិបកំហែងបងកក្រោះថ្នាក់ដល់អាយុជីវិតនិងបញ្ចេញសាធារណៈពីសកម្មភាពភេរវកម្មនិយមម្នាក់ទៀតអាយុ15ឆ្នាំនៅខេតអាលសាស្ប៉ៃខាងកើតបារាំងមុននឹងត្រូវចាប់ខ្លួនសួរចម្លើយរូបគេបានប្រកាសអសន្នថាមានគ្របបែកផ្ទុះនៅវិទ្យាល័យពីរចំណែកក្នុងជាយក្រុងនិងគណ្ដាលក្រុងមឺលូស រូបគេនេះត្រូវនគរបាលចាប់ខ្លួនពីថ្ងៃព្រហ័សនឹងដាក់ក្រោមការត្រួតពិនិត្យរបស់តុលាការនៅថ្ងៃ28មីនាដដាលនៅជេក្រុងប៉ារីនគរបាលប្រឆាំងអំពើឧក្រិដ្ឋកម្មតាមប្រព័ន្ធអ៊ីនធឺណិតបានចាប់ឃុំខ្លួនយុវសិស្សម្នាក់ទៀត ក្មេងជំទង់អាយុ17ឆ្នាំរូបនេះត្រូវបង្ហាញខ្លួននៅចំពោះមុខចៅក្រមស៊ើបសួរនៅថ្ងៃសៅរ៍ទី30មីនានៅបារាំងនៅក្នុងជាងមួយសប្តាហ៍ចុងក្រោយនេះមានគ្រឹះស្ថានសិក្សាជាង150កន្លែងរងសញ្ញាគូឲ្យប្រួយបរំអំពីសកម្មភាពវិប្រហានិងកំរិងបព៉េងហេតុដែលបណ្ដាលឲ្យមានចលាចលខ្លាំងនឹងប្រួយបរំពីសុវត្ថិភាពនៅតាមសាលារៀនដើមហេតុគឺកាលពីសប្តាហ៍មុននៅក្នុងវិទ្យាល័យបណ្ដោះបណ្ដាលវិទ្យាជីវៈនៅជាក្រុងបារី មានសិស្សស្រីម្នាក់កាន់សាសនាអ៊ីស្លាមត្រូវនាយកសាលាបញ្ជាហាមមិនអោយទទួលក ரண ាត់ជូតក្បាលចូលសាលារៀននាងយករឿងនេះទៅប្រាប់បងប្រុសហើយក៏បង្កជាហេតុគម្រាមកំហែងសម្រាប់នាយកសាលាតែម្ដងនៅទីបំផុតនាយកសាលារៀនបានសុំលាឈប់ពីតួនាទីនៅមុនអាយុចូលនិវត្តន៍ព្រោះតែព្រួយបារម្ភពីសុខភាពអាយុជីវិត រដ្ឋាភិបាលបារាំងគាំទ្រស្មារតីលោកនីតិសាឡានិងបុគ្គលិកសិក្សាជាទូទៅហើយប្រមុខរដ្ឋាភិបាលលោក Gabriel Attal បានប្រកាសដាក់ពាក្យបដិង្គមស្រីសិស្សសាឡានោះទៀតផងនៅក្នុងសប្តាហ៍នេះក្រសួងអប់រំមហាផ្ទៃយុតិធធររួមទាំងបណ្ដានីតិសាឡានិងជវាយខេតនានាបានរួមប្រជុំគ្នាដើម្បីរិះរោចចម្ណាត់ការនិងវិធានការស្វັດធភាពរួមដើម្បីធានាដល់ទំនុកទុកចិត្តផ្នែកសន្តិសុខស្វັດធភាពទៅដល់គ្រូបង្រៀននិងបុគ្គលិកសិក្សារដ្ឋមន្ត្រី ក្រសួងអប់រំសិក្សាធិការជាតិលោកស្រី نيك ូលបេលូបេបានប្រកាសពីថ្ងៃសុកបង្កើតកងកម្លាំងអន្តរាគមន៍ពិសេសចល័តតាមសាលារៀននឹងចូលអន្តរាគមន៍ជាមបាតនៅក្នុងសាលារៀនតែម្ដងនៅក្នុងករណីចាំបាច់ការប្រកាសនេះធ្វើឡើងនៅក្នុងដំណើរទេសនាកិច្ចរបស់លោកស្រីរដ្ឋមន្ត្រីអប់រំទៅខេត្តបកដូជាទីដែលយុវសិស្សម្នាក់បញ្ចេញសារគំរិយគំហែងអំពីភេរវកម្ម